Let me hear you say, but you put your smile, I'll be go away. But I'm premier now, some results, yeah. Có some smart like cha, nâng thả ai thật thế. Top như đi trong stop. មួយរយៈពេលចុងក្រោយនេះ admin សង្កេតឃើញថាបងប្អូនប្រជាពលរដ្ឋខ្មែរយើងមួយចំនួនធំគឺបានរួមដៃគ្នាផលិតវីដេអូផ្ដិតយករូបភាពស្រស់ត្រកាលក្នុងការផ្សព្វផ្សាយតំបន់ទេសចរណ៍ក៏ដូចជាវប្បធម៌អរិយធម៌ជាច្រើនហ្នឹងទៅតាមជំនាញរៀងៗខ្លួនដើម្បីឲ្យមានការសរសើរល្បីល្បាញជុំវិញពិភពលោកតួយ៉ាងនៅក្នុងវីដេអូមួយនេះ admin នឹងលើកយកតារាចម្រៀងអ្នកនាងទេពព្រឹកដែលគាត់គឺជាមនុស្សម្នាក់ស្ថិតនៅក្នុងចំណោមមនុស្សរាប់លាននាក់ដែលបានប្រឹងប្រែងចំណាយកម្លាំងកាយចំណាយកម្លាំងចិត្តរួមទាំងលុយផ្ទាល់ខ្លួនហ្នឹងក្នុងការផ្សព្វផ្សាយវប្បធម៌អក្សរសាស្ត្រខ្មែរនឹងតាមរយៈការផលិតបទចម្រៀងដ៏អស្ចារ្យ ជាការប៉ុណ្ណានៅក្នុងប្រទេសកម្ពុជាយើងអ្នកណាគេដែលថាមិនស្គាល់តារាចម្រៀងទេពព្រឹកដែលគាត់គឺជាសិល្បករនីម្នាក់ពោពេញទៅដោយភាពវៃឆ្លាតប៉ិនប្រសប់ហើយមានការលះបង់ខ្ពស់ក្នុងការលើកដំកើងសិល្បៈខ្មែរហ្នឹងឲ្យកាន់តែមានពន្លឺខ្ពស់ខ្លាំងខណៈពេលមួយរយៈចុងក្រោយនេះទេពព្រឹកបានបញ្ចេញនៅបទចម្រៀងពីរោះជាច្រើនដូចជា Top of the Lady ទេវរាជដែលគ្រប់បទហ្នឹងសុទ្ធតែបង្កប់នៅអត្ថន័យយ៉ាងជ្រាលជ្រៅរៀបរាប់ពីប្រវត្តិសាស្ត្រខ្មែរលាយឡំជាមួយនឹងភ្លេងខ្មែររបាំខ្មែរអក្សរសាស្ត្រប្រពៃណីនិងការតុបតែងខ្លួនបែបខ្មែរសម័យពីដើមយ៉ាងល្អឥតខ្ចោះមួយវិញទៀតការផលិតវីដេអូបទចម្រៀងរបស់គាត់នីមួយៗគឺមានកម្រិតគុណភាពបែប Cinema 4K ដែល MV មួយហ្នឹងគឺបានចំណាយថវិកាមិនក្រោម$10,000នោះទេដែលជាក់ស្ដែងការពីពេលម្សិលមិញនេះតារាចម្រៀងទេពព្រឹកហ្នឹងគឺគាត់បានបង្ហោះសារមួយដែលបានលើកឡើងថាបើសិនជាផ្ដល់ឱកាសឲ្យខ្ញុំបានថត MV បទទេវរាជនិងមហានគរនៅប្រាសាទអង្គរវត្តបានពួកខ្ញុំនឹងមិនធ្វើឲ្យអ្នកទាំងអស់គ្នាខកបំណងឡើយបើទោះបីជាមិនទាន់មានការបញ្ជាក់ពីខ្លឹមសារនៃការផុសខាងលើក៏ដោយតែសាធារណជននិងបុគ្គលល្បីៗមួយចំនួនបានបង្ហាញការគាំទ្រយ៉ាងពេញទំហឹងតាមរយៈការបញ្ចេញមតិយោបល់និងការចែករំលែកដែលជឿជាក់ថាទេពព្រឹកពិតជាអាចធ្វើនៅរឿងដ៏អស្ចារ្យមួយនេះបានដូច្នេះហើយ admin សង្ឃឹមថាគាត់នឹងអាចទទួលបាននូវឱកាសមួយនេះក្នុងការផលិតវីដេអូបទចម្រៀងដ៏អស្ចារ្យដើម្បីឲ្យពិភពលោកនឹងបានស្គាល់ប្រទេសខ្មែរយើងកាន់តែច្បាស់និងយល់ដឹងពីវប្បធម៌អរិយធម៌ដ៏ត្រចះត្រចង់មួយនេះមួយវិញទៀតសោតយើងក៏អាចទាញភ្ញៀវទេសចរនឹងឲ្យមកទស្សនាប្រទេសយើងក្នុងការទាញយកប្រភពចំណូលផ្សេងៗដើម្បីជួយជំរុញជីវភាពពលរដ្ឋនឹងឲ្យមានភាពកាន់តែល្អប្រសើរមួយកម្រិតថែមទៀត ថ្ងៃទី$1ខាងមុខនេះសូមចូលរួមសិក្ខាសាលាសម្ពោធសិភៅ franchise កូនកាត់ទាំងអស់គ្នាបាទជាសិភៅថ្មីនិពន្ធដោយខ្ញុំបាទសំកសលផ្ទាល់នៅក្នុងសិក្ខាសាលានោះក៏នឹងមានការចែករំលែកគំនិតជាច្រើនដែលអាចជួយទៅដល់ម្ចាស់យីហោហើយនិងអ្នកទិញ franchise ពង្រីកសាខាឲ្យបានច្រើនតាមក្បួនរបស់សិភៅ franchise កូនកាត់នោះផ្ទាល់តែម្ដងយើងគឺលែងទឹកភ្នែកដូចមុនទៀតហើយបាទហើយអ្វីដែលពិសេសគឺមានគំនិតនៅក្នុងការគ្រប់គ្រងហាងឲ្យឈប់ខាតលុយគឺត្រង់មានយន់ឈប់ខាតនៅក្នុងសិភៅ franchise កូនកាត់នេះតែម្ដងហើយនៅក្នុងសិក្ខាសាលាសម្ពោធសិភៅ franchise កូនកាត់នេះផងដែរក៏មានម្ចាស់អាជីវកម្មតូចធំជាច្រើនដែលគាត់នឹងចូលរួមនៅក្នុងសិក្ខាសាលាហ្នឹងហើយសុទ្ធតែជាអ្នកចង់ហើយនឹងអ្នកកំពុងតែចេញ franchise ស្រាប់ជាពិសេសគឺមានខាង Tube Coffee ហើយនិង Starbucks ចូលរួមផងដែរអញ្ចឹងកុំភ្លេចណាកុំខកខានឲ្យសោះចូលរួមសម្ពោធសិភៅ franchise កូនកាត់ទាំងអស់គ្នានៅថ្ងៃទី1ខែតុលាអ្នកនឹងចំណេញច្រើនណាស់ចេញពីសិក្ខាសាលាដែលក្រុមការងារចាបទាំង3រៀបចំចង់ចុះឈ្មោះតោះនេះអាចតាក់ទងតាមលេខ Telegram 011-677375 ឬទម្លាក់លេខទូរស័ព្ទមួយដាក់សិក្ខាសាលាហើយលេខទូរស័ព្ទមកគឺក្រុមការងារនឹងតាក់ទងទៅវិញអរគុណច្រើន